សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានវីដេអូឃ្លីបមួយទៀតហើយចង់បង្ហាញបងប្អូនអំពីមុខវិជ្ជាជំនាញដែលបងប្អូនត្រូវទៅជ្រើសរើសដើម្បីចូលរៀននៅសាកលវិទ្យាល័យខ្ញុំគិតថាបងប្អូនពិតជាមានការពិបាកសម្រេចចិត្តណាស់តើខ្លួនត្រូវទៅរៀននៅសាកលវិទ្យាល័យលើជំនាញអីដើម្បីរៀនទៅត្រូវនឹងអ្វីដែលខ្លួនមានផងហើយមានការងារធ្វើផងថ្ងៃនេះខ្ញុំនឹងលើកយកជំនាញមួយចំនួនដើម្បីឲ្យបងប្អូនដឹងអំពីតើដើម្បីរៀនជំនាញនេះអ្នកទាំងអស់គ្នាត្រូវចេះឬក៏ត្រូវមានមូលដ្ឋានគ្រឹះណាខ្លះអញ្ចឹងកុំឲ្យខាត់ពេលសូមទៅមើលវីដេអូដែលតាក់ទងនឹងចំណុចនីមួយៗដោយតទៅជំនាញទី1ដែលខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាគឺជំនាញវិជាសាស្ត្រអប់រំជំនាញវិជាសាស្ត្រអប់រំគឺតាក់ទងនឹងអាជីពជាគ្រូបង្រៀនហើយជំនាញវិជាសាស្ត្រអប់រំនោះចំណេះដឹងមូលដ្ឋានដែលបងប្អូនត្រូវមានគឺទី1ឯកទេសដែលបងប្អូនជ្រើសរើសឧបមាថាបងប្អូនស្រឡាញ់គណិតវិទ្យាអញ្ចឹងបងប្អូនត្រូវតែមានមូលដ្ឋានលើគណិតវិទ្យាឲ្យខ្លាំងណាឲ្យខ្លាំងតែខំទៅរៀនគឺមិនទាន់គេទេនិងមុខវិជ្ជា2ទៀតបន្ទាប់បន្សំនោះគឺកុំព្យូទ័រនិងភាសាអង់គ្លេសប៉ុន្តែបើបងប្អូនមិនទាន់ច្បាស់កុំព្យូទ័រនិងអង់គ្លេសដែរក៏មិនអីដែរព្រោះនៅពេលដែលទៅរៀន4ឆ្នាំបងប្អូនអាចមានពេលរៀនបានហើយអាចធ្វើខ្លួនឲ្យពូកែបានអ្វីដែលត្រូវយកចិត្តទុកដាក់ធំបំផុតគឺទៅលើឯកទេសណាហើយជំនាញវិជាសាស្ត្រអប់រំនេះមានច្រើនឯកទេសណាគឺមានដូចជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាអក្សរសាស្ត្រខ្មែរអក្សរសាស្ត្រអង់គ្លេសជីវវិទ្យាជាដើមសតតាជាជំនាញដែលបងប្អូនអាចជ្រើសរើសបានអ្វីដែលបងប្អូនត្រូវជ្រើសរើសគឺទៅតាមចំណេះដឹងមូលដ្ឋានដែលបងប្អូនមានដូចខ្ញុំនិយាយណាបើសិនជាបងប្អូនស្រឡាញ់គណិតវិទ្យាបងប្អូនមានចំណេះដឹងគ្រឹះគណិតវិទ្យាខ្ពស់រើសយកមុខវិជ្ជាគណិតវិទ្យាមករៀនទៅនឹងបងប្អូនចង់ជំនាញវិជាសាស្ត្រអប់រំហើយកុំភ្លេចថារៀនចប់4ឆ្នាំប្រឡងធ្វើជាគ្រូបង្រៀនណាជំនាញវិជាសាស្ត្រអប់រំណាបើប្រឡងជាប់រៀនតាមមួយឆ្នាំនៅ NIE ទេចេញមកបរៀននៅតាមវិទ្យាល័យឬសកលវិទ្យាល័យផ្សេងផ្សេងក្នុងប្រទេសកម្ពុជានៅក្នុងចំណុចទី1យើងសូមបញ្ចប់ប៉ុណ្ណេះចុះយើងចូលទៅដល់ចំណុចទី2គឺជំនាញពេទ្យជំនាញពេទ្យគឺប្អូនត្រូវមានចំណេះដឹងមូលដ្ឋានទី1គឺគណិតវិទ្យាគីមីវិទ្យាជីវវិទ្យានិងភាសាបរទេសឬភាសាអង់គ្លេសក៏បានភាសាបារាំងក៏បានបើចេះអង់គ្លេសផងបារាំងផងល្អហេតុអីទី1យើងដឹងហើយថាពេទ្យតាក់ទងនឹងការផ្សំថ្នាំផ្សេងផ្សេងគឺនៅលើសំបកថ្នាំគឺមានភាសាអង់គ្លេសផងបារាំងផងចឹងទៅអញ្ចឹងទៀមទាឲ្យបងប្អូនត្រូវចេះអាហ្នឹងណាហើយនៅពេលដែលទៅរៀនហេតុអីបានជាទៀមទាមានគណិតវិទ្យាគីមីវិទ្យាជីវវិទ្យាព្រោះនៅពេលដែលបងប្អូនទៅរៀនគឺរៀនអាប្រមាណមុខនឹងហើយសំខាន់ណាជាគោលគឺប្រមាណមុខនឹងនេះគឺជាជំនាញទី2ដែលសូមណែនាំណាគឺបងប្អូនត្រូវច្បាស់ខ្លួនឯងថាបងប្អូនមានមូលដ្ឋានគណិតវិទ្យាគីមីវិទ្យាជីវវិទ្យាគាត់បើឬក៏ថាខ្លាំងបានបងប្អូនអាចទៅរៀនជំនាញនឹងបានរៀនតន់គេមិនរត់ចោលសាលាចូលដល់ជំនាញទី3ជំនាញទី3គឺខ្ញុំដាក់ជាចង្កោមទៅគឺជំនាញគណនេយ្យអានឹងគេក៏រៀនច្រើនដែរធនាគារនិងហិរញ្ញវត្ថុអានឹងជាមួយគ្នាណាធនាគារនិងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចមួយទៀតអានឹងវាជាចង្កោមអញ្ចឹងខ្ញុំសូមដាក់ចូលគ្នាទៅហើយចំណេះដឹងមូលដ្ឋានដែលបងប្អូនត្រូវមានគឺទី1ត្រូវបកកាយគណិតវិទ្យាមិនបកកាយខ្លាំងណាស់ណាទេចំណុចហ្នឹងណាគឺបកកាយមមមទៅប៉ុន្តែបើបានខ្លាំងកាន់តែល្អកុំព្យូទ័រភាសាអង់គ្លេសនៅពេលដែលបងប្អូនទៅរៀនគណនេយ្យវាច្បាស់ណាស់គណនេយ្យអីគេគឺជា
បុគ្គលដែលរៀបចំទុកដាក់លុយកាក់ឯកសារអីចឹងទៅណាអញ្ចឹងមិនអាចដាច់ឆ្ងាយពីការគិតលុយគិតលេខនឹងទេអញ្ចឹងត្រូវបកាយគណិតវិទ្យាហើយទៅសេទុកអីចឹងត្រូវចេះកុំព្យូទ័រចេះភាសាអង់គ្លេសនឹងហើយគេទៅរៀននោះមិនមែនរៀនតែគណិតរៀនតែកុំព្យូទ័រភាសាអង់គ្លេសទេប៉ុន្តែវាមានមុខវិជ្ជាផ្សេងផ្សេងទៀតតែអាសំខាន់គឺប៉ុណ្ណឹងវាតកតងនឹងការគិតអត្រាការប្រាក់អីហ៎អញ្ចឹងត្រូវបកាយគណិតវិទ្យាអញ្ចឹងចំណុចទី3ក៏សូមបញ្ចប់ប៉ុណ្ណេះដែរចំណុចទី4គឺជំនាញច្បាប់ចំណេះដឹងមូលដ្ឋានដែលបងប្អូនត្រូវមានគឺអក្សរសាស្ត្រខ្មែរប្រវត្តិវិទ្យានិងភាសាអង់គ្លេសបាទភាសាអង់គ្លេសយើងបើចេះបារាំងទៀតល្អព្រោះច្បាប់គឺឯកសារបារាំងច្រើនអញ្ចឹងនៅពេលដែលបងប្អូនទៅរៀនជំនាញច្បាប់យើងដឹងហើយគឺអ្នកច្បាប់ប្រកែកនិយាយហើយគាត់ក៏ដឹងប្រវត្តិច្រើនដែរអញ្ចឹងហើយបានជាទៀមទានៅ3មុខវិជ្ជាសំខាន់ហើយចូលទៅរៀនច្បាប់ចេញមកអាចធ្វើឲ្យខ្លះមានច្រើនគឺអ្នកច្បាប់ចេញមកអាចខ្លះជាចៅក្រមមេធាវីអធិការអីចឹងទៅណាគឺតាក់ទងនឹងការងារច្បាប់នឹងហើយនេះគឺជាចំណុចខ្លះខ្លះដែលខ្ញុំសួរសិស្សខ្ញុំហ្នឹងណាគាត់ទៅរៀនខាងច្បាប់ហ្នឹងគឺអា3ហ្នឹងសំខាន់ជាងគេប៉ុន្តែដូចបញ្ជាក់នៅចំណុចទាំងអស់គឺមិនមែនរៀនតែឧទាហរណ៍តែច្បាប់ចំណុចទី4ហ្នឹងគឺអក្សរសាស្ត្រខ្មែរប្រវត្តិវិទ្យាភាសាអង់គ្លេសមិនមែនរៀនតែ3មុខនឹងទេតែរៀនច្បាប់គឺមានផ្នែកវាច្រើនប៉ុន្តែអាកម្រិតខ្លាំងជាងគេជាមូលដ្ឋាននោះគឺអា3ហ្នឹងណារៀនច្បាប់វាមានក្នុងស្រុកក្នុងកៅស្រុកផងអញ្ចឹងក៏ទាមទារភាសាអង់គ្លេសដែរគ្រូឯកសារមានជាភាសាអង់គ្លេសភាគច្រើនចូលដល់ជំនាញទី5គឺជំនាញវិស្វករសំណង់ស៊ីវិលស្ថាបត្យកម្មអគ្គិសនីនិងអេឡិចត្រូនិកឧស្សាហកម្មនិងមេកានិកជាដើមវាក៏ជាចង្កោមជាមួយគ្នាដែរអញ្ចឹងពាក្យថាវិស្វកម្មគឺមានច្រើនចំណេះដឹងមូលដ្ឋានដែលបងប្អូនត្រូវមាននោះគឺគណិតវិទ្យារូបវិទ្យាកុំព្យូទ័រភាសាអង់គ្លេសខ្ញុំឧទាហរណ៍ថាបងប្អូនរៀនខាងសំណង់ស៊ីវិលហើយបើសំណង់ស៊ីវិលហើយបងប្អូនមិនចេះកុំព្យូទ័រផងយើងទៅធ្វើម៉េចគូប្លង់មិនចាញ់អញ្ចឹងហើយបានជា4មុខនេះជាមុខវិជ្ជាសំខាន់ជាមុខវិជ្ជាគោលនៅពេលដែលបងប្អូនយកជំនាញវិស្វកម្មនៅក្នុងនោះមានដូចជាសំណង់ស៊ីវិលដូចជាស្ថាបត្យកម្មអគ្គិសនីនិងអេឡិចត្រូនិកឧស្សាហកម្មនិងមេកានិកអីបងប្អូនបងប្អូនយកជំនាញណាមួយគឺអា4ហ្នឹងគឺត្រូវតែសំខាន់ណាស់គឺបើម៉ោងរៀនគឺច្រើនជាងគេហើយប៉ុន្តែមិនមែនមានតែ4ហ្នឹងទេនៅមានអាមុខវិជ្ជាទូចទូចរងផ្សេងទៀតតែគេសង្កត់ធ្ងន់ទៅលើអា4ហ្នឹងចូលដល់ជំនាញទី6គឺជំនាញព័ត៌មានវិទ្យាបាទអញ្ចឹងជំនាញនេះក៏ជាជំនាញដែលគេរៀនច្រើនដែរចំណេះដឹងមូលដ្ឋានដែលត្រូវមានគឺគណិតវិទ្យាកុំព្យូទ័រភាសាអង់គ្លេសព័ត៌មានវិទ្យាឬយើងហៅថា IT ICT គេហៅកាត់ណាគឺតកតងនឹងការប្រើប្រាស់បច្ចេកវិទ្យាកុំព្យូទ័រការចងក្រងរូបមន្តឬក៏ធ្វើ app ទូរស័ព្ទឬ app កុំព្យូទ័រអីចឹងអញ្ចឹងអ្នកនងដើម្បីទៅសេកូដរូបមន្តក្នុងបានអ្នកឯងត្រូវខ្លាំងគណិតវិទ្យាត្រូវខ្លាំងគណិតវិទ្យាហើយកុំព្យូទ័រគឺដឹងតែប្រកែរៀនព័ត៌មានវិទ្យាតាមចេះកុំព្យូទ័រមិនបាច់រៀនតែអញ្ចឹងនេះគឺជាចំណេះដឹងមូលដ្ឋានគ្រឹះដែលបងប្អូនត្រូវមានហើយគឺជំនាញព័ត៌មានវិទ្យាមានគណិតវិទ្យាខ្លាំងកុំព្យូទ័រនិងភាសាអង់គ្លេសព្រោះកូដគ្មានជាភាសាខ្មែរទេគឺសិតតែទៅសេជាភាសាអង់គ្លេសអញ្ចឹងចំណេះនេះគឺខ្ញុំគ្មានអីនិយាយទេណាគឺតែប៉ុណ្ណឹងហើយចុះចំណេះនឹងយើងធ្វើអីគេអាហ្នឹងមានប្រយោជន៍ណាបងប្អូនគឺអ្នកព័ត៌មានវិទ្យាគឺគាត់អាចបង្កើតជាកម្មវិធី
អាប់ឡូតចូល app ទៅយើងដោនឡូតនោះហើយចេញពាណិជ្ជកម្មនោះបានលុយទៅគាត់ហើយបើប៉ាកែខាងហ្នឹងគាត់អាចធ្វើ YouTube ធ្វើ Facebook page អីក៏សិតតែរឿងដែលគាត់អាចធ្វើបានដែរអញ្ចឹងមិនខ្វះទេហើយធនាគារគេត្រូវការអ្នកព័ត៌មានវិជ្ជានឹងណាគឺយើងទៅចងក្រងរូបមន្តនៅក្នុងធនាគារគេគិតប្រាក់អីហ្នឹងសតតែអ្នកព័ត៌មានវិជ្ជាអញ្ចឹងខ្ញុំសូមបញ្ចប់ជំនាញទី6ប៉ុណ្ណេះចាស់ចូលដល់ជំនាញទី7គឺជំនាញទីផ្សារនេះក៏សម្បូរដែរកូនសិស្សខ្ញុំទៅរៀនចំណេះដឹងមូលដ្ឋានដែលត្រូវមានគឺគណិតវិទ្យាអក្សរសាស្ត្រខ្មែរភាសាអង់គ្លេសស្អីគេជំនាញទីផ្សារជំនាញទីផ្សារគឺជាអ្នកដើរលក់ផលិតផលការបញ្ចុះបញ្ចោអតិថិជនឲ្យទិញផលិតផលរបស់យើងអញ្ចឹងជំនាញទីផ្សារនោះគឺអ្នកទាំងអស់គ្នាត្រូវបកកាយគណិតហើយដើម្បីគិតលេខគិតអីអញ្ចឹងណាចំណេញប្រមាណខាតប្រមាណអីចឹងទៅហើយអក្សរសាស្ត្រខ្មែរត្រូវចេះនិយាយបកកាយនិយាយបញ្ចុះបញ្ចូលគេហើយនឹងភាសាអង់គ្លេសគឺតំណាក់តំណងតាក់ទងនឹងជំនាញទីផ្សារគឺប៉ុណ្ណឹងអ្នកទាំងអស់គ្នាអាចមានសិទ្ធិជ្រើសរើសជំនាញផ្សេងពីនេះបានប៉ុន្តែខ្ញុំមានព័ត៌មានតែ7ជំនាញនេះទេខ្ញុំណែនាំ7នេះដោយសារតែជំនាញទាំង7នេះគឺគេពេញនិយមណាស់នៅស្រុកខ្មែរយើងហើយកូនសិស្សខ្ញុំទៅរៀនមានតែ7ជំនាញហ្នឹងទេអាផ្សេងទៀតគាត់អត់មានទៅរៀនណាអញ្ចឹងបានខ្ញុំមិនអាចរកព័ត៌មានបានអញ្ចឹងសង្ឃឹមថាវីដេអូនេះអាចជួយបងប្អូនឲ្យមើលឃើញនៅតម្រូវការចំណេះដឹងមូលដ្ឋានដើម្បីទៅចាប់យកជំនាញផ្សេងផ្សេងដូចទាំង7ចំណុចហ្នឹងហើយខ្ញុំគិតថាបងប្អូនអាចសម្រេចចិត្តបានច្បាស់លាស់នៅពេលដែលបងប្អូនមើលវីដេអូនេះហើយអញ្ចឹងសូមអរគុណណាស់ចំពោះការគាំទ្របងប្អូននៅលើ Channel Matt KH ខ្ញុំសូមអធិស្ឋាននៅលើចំណុចខ្វះខាតឬក៏លុះលាស់នៅក្នុងវីដេអូនេះអញ្ចឹងសូមអរគុណសូមជម្រាបលា